នៅក្បែរវត្តជេតុពន្ធនឹងមានសេដ្ឋីម្នាក់ឈ្មោះតោតេយព្រាហ្មណ៍មានទ្រព្យច្រើនណាស់ប៉ុន្តែស្អប់ព្រះស្អប់ព្រះសង្ឃអត់ធ្វើទានអាសាសិលអីទេដល់ពេលគាត់ចាស់ស្លាប់ទៅចិត្តគាត់រវើរវាយជាប់ជំពាក់នឹងទ្រព្យសម្បត្តិនឹងកូននឹងចៅមិនទៅកើតណាមកកើតជាសំណក់នៅក្នុងផ្ទះរបស់ខ្លួនឯងហ្នឹងកូនគាត់ឈ្មោះសុភមានុបដោយទឹកចិត្តស្រឡាញ់កាលពីនៅរស់ជាឪពុកហ្នឹងមកកើតជាកូនឆ្កែហ្នឹងតាមស្រឡាញ់ស្និទ្ធស្នាលជាមួយកូនប្រុសនឹងខ្លាំងណាស់ពេលសំណក់នឹងធំឡើងព្រះអង្គជ្រាបនិស្ស័យរបស់កូនប្រុសសុភមានុបនឹងក៏និមន្តមកបិណ្ឌបាតអត់ជួបកូនប្រុសទេឆ្កែចេញមកព្រុសព្រះយកបណ្ដោយព្រះអង្គសម្ដែងថាព្រាហ្មណ៍ស្អប់តថាគតតាំងពីនៅជាមនុស្សឥឡូវមកកើតជាសំណក់ឯនៅស្អប់តថាគតទៀតសុភមានុបនឹងដឹងខឹងព្រះអង្គខឹងថាមើងងាយឪពុកខ្លួនឯងពួកឪពុកខ្លួនឯងតាមសាសនាគេនឹងទៅកើតជាព្រំបាត់ហើយមិននៅជាសំណក់អញ្ចឹងទេបានព្រះអង្គឲ្យសុភមានុបនឹងសាកល្បងថាតើសំណក់នឹងជាឪពុករបស់ខ្លួនមែនអត់ឲ្យងូតទឹកឲ្យស៊ីបាយឲ្យដេកហើយទៅសួរថាលោកឪពុកមានកំណប់ដែលលោកឪពុកអត់ទាន់ប្រាប់កូនទេបានសំណក់ហ្នឹងទៅកកាយកលែងកប់កំណប់មានស្បែកជើងមាសមានថាសមាសមានថាសប្រាក់អីជាដើមហ្នឹងណាដល់ទៅគាស់ទៅរកឃើញមែនតែអញ្ចឹងសុភមានុបហ្នឹងចាប់ផ្ដើមមានសេចក្តីជ្រះថ្លាធ្វើទានរក្សាសិលជាមួយព្រះសម្មាសម្ពុទ្ធចាប់ពីពេលហ្នឹងមកអញ្ចឹងបានថាទ្រព្យសម្បត្តិហ្នឹងយើងប្រើប្រាស់បានក្នុងបច្ចុប្បន្នជាតិហ្នឹងឯងបើយើងអត់បានធ្វើទានដើម្បីបានជាទីពឹងនេះទ្រព្យហ្នឹងកូនគេយកអស់ហើយអញ្ចឹងរំលែកទ្រព្យធនរបស់យើងខ្លះធ្វើជាទានថ្វាយដល់ព្រះសង្ឃជួយដល់អ្នកដែលត្រូវការប្រយោជន៍សាធារណៈស្ពានថ្នល់សាលារៀនអីចឹងទៅបុណ្យហ្នឹងបានមកយើងហើយបុណ្យហ្នឹងជួយយើងឲ្យបានសេចក្តីសុខក្នុងបច្ចុប្បន្នហ្នឹងផងទៅក្នុងអនាគតជាតិផងបើមិនចឹងទេគេយកអស់យើងអត់បានប្រយោជន៍ពីទ្រព្យហ្នឹងឯពេលដែលយើងស្លាប់ទៅ